គុណចាលោកប្រធានចាចាពេលនេះប្រព័ន្ធទូរស័ព្ទនាងខ្ញុំបានបើកហើយគឺ3ប្រព័ន្ធបងប្អូនប្រជាពលរដ្ឋទាំងអស់ចាដែលមានបំណងសួរមកកាន់កម្មវិធីចាពាក់ព័ន្ធនឹងប្រធានបទយើងថ្ងៃនេះដូចដែលនាងខ្ញុំបានជម្រាបជូនហើយសូមទូរស័ព្ទមកកាន់កម្មវិធីយើងតាមរយៈប្រព័ន្ធទូរស័ព្ទ3ប្រព័ន្ធចាហើយឥឡូវនេះប្រិមត្តក៏បានចូលរួមនាងខ្ញុំសូមភ្ជាប់ប្រព័ន្ធតែម្ដងហើយជាដំបូងនេះសូមទទួលខាងខ្សែ093អាឡូជម្រាបសួរអឡូញ៉េតូនៅសេជុំកលានចាលោកអញ្ជើញចូលរួមពីខាងណាខ្ញុំឈ្មោះសត្រាប់ខលចេញពីក្រុងសំពេញទៅជាបឋមខ្ញុំសូមជម្រាបសួរដល់លោកប្រធានសុខភពមកដំណងដូរផងដែរបាទខ្ញុំសូមសួរឈ្មោះម្ដងទៀតតើឈ្មោះអីណាខ្ញុំឈ្មោះសត្រាប់អូសត្រាប់ពីក្រុងសំពេញទៅលោកប្រធានបាទអរគុណលោកសត្រាប់ខ្ញុំសូមសួរតែម្ដងខ្ញុំសូមសួរថាតើគណៈបកប្រជាជនរស់ដោយតាអវ័យជីវិតនយោបាយគណៈបកប្រជាជនរស់ដោយតាអវ័យបាទហើយជាតួទីពីរថាតើយើងរួបរមគ្នាហ្នឹងតើយើងរួបរមគ្នាបង្កើតបកថ្មីឬមួយក៏រួបរៀងបោះឲ្យបកដដែលបើបោះឲ្យបកដដែលអាហ្នឹងខ្ញុំអត់ចូលរួមបោះទេបើបង្កើតបកថ្មីអាហ្នឹងខ្ញុំចូលរួមបោះព្រោះអីព្រោះលោកសំរាសីលោកកុំសខាហ្នឹងចូលទៅធៀងធ្វើឲ្យជាតិស្លាប់ហើយគាត់ឲ្យយួនដែលនៅស្រុកខ្មែរហ្នឹងមានសិទ្ធចូលជាសញ្ជាតិខ្មែរស្រុកច្បាប់ទូទាំងប្រទេសណាបាទហើយខ្ញុំសូមសួរមួយទៀតថាតើប្រសិនបើយើងមិនជុំសភាតើមានលទ្ធផលបែបណាបាទអស់របស់ប្រសិនអរគុណសម្រាប់លោកប្រធានបាទចាអរគុណជម្រាបលាលោកសុក្រិតចាចានាងខ្ញុំសូមជូនសំណួរលោកសុក្រិតជូនលោកប្រធានតែម្ដងចាខ្ញុំសូមអរគុណលោកសុក្រិតលោកបានសួរខ្ញុំថាគណៈបកប្រជាជនកម្ពុជារស់ដោយសារអ្វីរស់ដោយសារអ្វីរស់ដោយសារតែគេមានមេមួយគ្រប់គ្រងគណៈបករបស់គេបើសិនជាខ្ញុំសង្កេតឃើញថាគេគិតគណៈបកគេជាងប្រជាជាតិជាបុលរបស់ខ្ញុំផ្ទាល់ព្រោះឃើញចឹងហើយរស់ដោយសារអ្វីយើងឃើញទាំងអស់គ្នាហើយគឺអ្នកដែលគេតំណាងគណៈបកប្រជាជននឹងគឺគេមានទ្រព្យសម្បត្តិច្រើនណាស់គេច្រើនហើយដូច្នេះបើថារស់អំពីអ្វីហ្នឹងយើងឃើញទាំងអស់គ្នាអ្វីដែលយើងឃើញយើងដឹងទាំងអស់គ្នាហើយណាខ្ញុំមិនអាចនិយាយចំណុចណាមួយឲ្យចំទេកាលណាខ្ញុំនិយាយឲ្យចំគឺខ្ញុំត្រូវរកផោះតាងរកឯកសារអានេះគាត់តែខ្ញុំនិយាយឲ្យទលំទលាយបន្តិចហើយរួចឲ្យសារអ្វីគឺខ្ញុំចង់និយាយថាគណៈបកប្រជាជនកម្ពុជានឹងមិនមែនជាគណៈបកខ្មែរស្នេហាជាតិខ្មែរសពសាប 100% បកកើតគណៈបកនឹងឯងគឺជាសាខារបស់គណៈបកកុម្មុយនីសហាណូយដែលបង្កើតតាំងពីឆ្នាំ1951អាត្រង់នឹងជាបញ្ហាមួយដែលយើងត្រូវដោះស្រាយទៅខាងមុខទៀតពីព្រោះខ្ញុំឮថាលោកហ៊ុនសែនធ្វើច្បាប់មួយសម្រាប់ប្រជាពលរដ្ឋណាខ្មែរណាដែលកាន់ការងារធំដុំនឹងគឺត្រូវឲ្យមានសញ្ជាតិតែមួយ
ខ្ញុំគិតឃើញថាជាការល្អណាកាលណាយើងគិតពីរឿងជាតិហើយយើងដោះស្រាយពីរឿងជាតិហើយយើងចង់ឲ្យជាតិយើងស្អាតស្អំប៉ុន្តែប្រជាបរតឲ្យមានសេចក្តីទី2ហ្នឹងចង់ឲ្យមាន1ហ្នឹងក៏ជាការល្អមួយដែរប៉ុន្តែខ្ញុំឃើញថាវាមានប្រយោជន៍វាជួយស្ដារប៉ុន្តែបើសិនជាយើងកែស្ថាប័នគណៈបកនយោបាយកុំឲ្យមានគណៈបកនយោបាយណាកើតមកពីប្រទេសផ្សេងផ្សេងទៀតដោយហាណូយកុំនេះអានឹងគាត់តល្អហើយបើសិនជាយើងមានសេចក្តីតែមួយក៏ដោយបើសិនយើងប្រហើគណៈបកណាដែលមិនខ្មែរ 100% វានៅតែក្រុមប្រកបរបស់គេនោះដែរហើយស្ថាប័នប្រាក់ខាសនោះក៏ត្រូវកែតម្រូវដែរពីព្រោះខ្ញុំពីមុនខ្ញុំបានស្ដាប់អង្គចាស់ក្រមប្រាសនរោត្តមរណិតនឹងបានមានប្រតិបន្ទូលថាអង្គសុខចិត្តលះបង់ការគ្រប់គ្រងរាជនឹងថ្វាយទៅប្អូនទៅប្អូនហើយលោកហ៊ុនសែនបានប្រតិកម្មនិយាយឆ្លើយតបថារានរដ្ឋមិនទាន់ខ្លាយខ្លួនជាស្ដេចផងឬអីក៏ហ៊ាននិយាយថាលះបង់រាជបល្ល័ង្កនឹងទៅឲ្យប្អូនវិញហើយដូច្នេះយើងអត់ទាន់មានច្បាប់ច្បាស់លាស់នឹងការគ្រប់គ្រងរាជបល្ល័ង្កទេពីមុនវាមានទំនៀមទម្លាប់ពេលណាដែលយើងខ្លាចជាកូនស្ដេចរៀមច្បងហើយឪពុកម្ដាយយើងជាព្រះមហាក្សត្រហើយឪពុកម្ដាយព្រះមហាក្សត្រឪពុកព្រះមហាក្សត្រហើយម្ដាយព្រះមហាក្សត្រហើយកូនច្បងហ្នឹងគឺអូតូម៉ាទិកគឺត្រូវតឡើងសោយរាជហើយនឹងវាអញ្ចឹងហើយដូច្នេះរវាងទំនៀមទម្លាប់ហើយនឹងអ្នកមានអំណាចវាមានផ្ទាល់តែគ្នាហើយកណ្ដាលផ្ទាល់តែគ្នាវាមានបញ្ហាដែរនៅស្ថាប័នព្រះមហាក្សត្រនឹងតែយើងមើលធំជាងគេហើយខ្ញុំថាសេចក្ដីមួយសេចក្ដីពីរវាមិនបញ្ហាអីធំដុំទេអាស្រ័យទៅលើទង្វើខ្មែរយើងនឹងតើយើងស្រឡាញ់ជាតិស្មោះសរមិនស្មោះសរហើយបើសិនជាយើងសេចក្ដីតែមួយហ្នឹងប៉ិនបើសិនជាយើងក្បាលយើងមិនមែនសម្រាប់ខ្មែរយើងហើយមានអ្នកខ្លះទៀតសេចក្ដីមួយក្បត់ជាតិច្រើនទៀតហ្នឹងអីតាមិនចាំតែសេចក្ដីតែពីរណាអាហ្នឹងតើដោះស្រាយយ៉ាងម៉េចដែរហើយឮថាបើអ្នកណាចង់ឈោឈ្មោះជាអ្នកទី9ខាងគណៈកម្មការជាតិចំការបោះឆ្នោតនឹងយើងអាចលៀលែងពីសេចក្ដីនឹងបដោះសង់ចប់ហើយសំយើងចូលជាតិវិញខ្ញុំថានេះជារឿងកំ প্লাই មួយសុបសាបពីព្រោះសេចក្ដីកណាគេសុំបានហើយគេមិនដែលលៀលែងទេថាលៀលែងលៀលែងហ្មងហើយអ្នកដែលគេឲ្យសេចក្ដីយើងក៏គេមិនមកចង់បានឲ្យយើងចូលសេចក្ដីគេដែរព្រោះសេចក្ដីគេនីមួយនីមួយថ្លៃស្នូមានតែសេចក្ដីខ្មែរសេចក្ដីយួនសេចក្ដីចិនទេដែលធ្វើលប់ឡាយបាទក្រៅពីសាសផ្សេងផ្សេងគេអត់អាចដូរសេចក្ដីភួរទុកសិនចាំធ្វើការសិនសុំសេចក្ដីនឹងឡើងវិញអានោះគឺរឿងមួយប្លែកដែលមិនអាចជឿបានហើយមិនដែលមានទេណាមានមែនមាននៅស្រុកខ្មែរហើយមាននៅស្រុកយួនហើយមាននៅស្រុកចិនណាហើយនឹងប្រទេសកុម្មុយនីសផ្សេងផ្សេងទៀតលោកខ្ញុំមិនតន់អាចសន្តានបានថាគេនឹងធ្វើយ៉ាងដែរ